Good night everyone ថ្ងៃព្រះបន្ទូលនៅថ្ងៃនេះខ្ញុំផុសរៀងលេតតិចហើយគឺព្រះបន្ទូលនៅសុភាសិតចំពុក28 ខ 25ព្រះអង្គប្រាប់ថាអ្នកណាដែលមានចិត្តធំមានន័យថាថ្លើមធំនិយាយចេះចោះគឺឆាប់ស្ដាប់យល់គ្រាន់តែថាន័យវាមិនសូវព្រោះអ្នកណាដែលមានចិត្តធំហ្នឹងបដាឲ្យមានរឿងទាស់តែងគ្នាហ្នឹងមកពីអីមកពីអំនួតហើយអ្នកហ្នឹងអត់ដឹងថាខ្លួនឯងអួតទេប៉ុន្តែតែមានចិត្តធំហើយនឹងហើយតែឃើញគេទៅហើយមានន័យថាខ្លួនឯងហ្នឹងវាល្អជាងគេបានដើរចេះទៅគេហ្នឹងចាអញ្ចឹងគឺធ្វើឲ្យទាស់តែងគ្នាក្នុងពួកជំនុំក្នុងក្រុមគ្រួសារក៏ដោយក្នុងអង្គការក្រៅរដ្ឋាភិបាលក៏ដោយក្នុងអ្នកកន្លែងធ្វើការក៏ដោយតែមានចិត្តធំមានន័យថាឆ្លោះគ្នាហើយចាអត់មានអព្យាស្រ័យឯអ្នកណាដែលទុកចិត្តដល់ព្រះយេហូវ៉ានោះនឹងបានដំកើងឡើងវិញ